ក្រមសិលធម៌គឺ commit ខ្លួនឯងឲ្យខ្លាយទៅជាភ្នាក់ងារជ្រើសឯកជនមួយដែលឈានមុខគេដែលទទួលការស្វាគមន៍និងគាំទ្រនិងអរគុណពីពលករអានឹងគួរតែដាក់នៅលើអាបាវចនារបស់ក្រមសិលធម៌នឹងតែម្ដងថាអនុលោមភាពតម្លាភាពគណនីភាពគឺជាបាវចនានៃក្រមសិលធម៌ដែលយើងជាភ្នាក់ងារបញ្ជូនទាំងអស់ត្រូវតែធ្វើហើយបើសិនជាអាចដាក់ថាមនុស្សធម៌មួយទៀតក៏ជារឿងមួយដែលល្អនេះក្នុងបាវចនាសូមកុំយកប្រាក់ចំណេញតែមួយមុខដាក់នៅនឹងមុខពីព្រោះបើយើងធ្វើល្អក៏វាជួយសង្គ្រោះគ្រួសារមួយឲ្យមានជីវភាពធូរធារបើយើងធ្វើបានល្អយើងមានយន្តការការពារបានល្អជីវិតរបស់ប្រជាពលរដ្ឋខ្មែរយើងមួយត្រូវបានធានាមិនប៉ះពាល់ទៅដល់កាយសម្បទាទាំងស្មារតីទាំងសុខភាពរបស់គាត់អញ្ចឹងជាការជួយមួយមិនមែនជួយតែពលករយើងទេជួយទាំងឪពុកម្ដាយគាត់កូនចៅរបស់គាត់ប្រពន្ធប្ដីរបស់គាត់ផងដែរអញ្ចឹងនេះក៏ជាតនីមនុស្សធម៌មួយដែរដែលយើងត្រូវប្រកាន់យកមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education